ជំរាបសួរបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះមានកាទៀវគេហៅថាគុយទាវទឹកខ្មៅបងប្អូនទាំងគ្នាបាទរសជាតិឆ្ងាញ់មែនតើបងប្អូនបាទនេះមកហូបមួយខ្ញុំទាំងអស់គ្នាបងប្អូនណាបងប្អូនណាបាទរសជាតិឆ្ងាញ់មែនតើបាទនេះទឹកវារាងខ្មៅបងប្អូនណាគេដាក់ឈាមស្រស់ចូលបងប្អូនទាំងគ្នាបាទនេះមានដូចជាគុយទាវសរសៃទូចហើយមានជាមួយនឹងសាច់ជ្រូកប្រហិតបងប្អូនអរគ្នាណាតំណងមែនតើបងប្អូនអរគ្នាមកហូបខ្ញុំអរគ្នាបងប្អូនអរគ្នាបងប្អូនណាថ្ងៃនេះអត់តមកបាយពីព្រឹកបងប្អូនហើយបាទឥឡូវនឹងម៉ោង10ហើយបាទហើយទិញគេទេបងប្អូនអរគ្នាបាទបងប្អូនគ្នាដល់ឆ្ងាញ់ណាស់បងប្អូនគ្នាបាទน้องมาเตะโชว์องค์โอ้เนอะช่วยนะเรียนมาเลยอะจีหนึ่งว่องเขาไปดอกโก้ពេលយើងក្លៀនហូបវាក៏ឆ្ងាញ់ដែរបងប្អូនអរគ្នារឿងហប់ខ្យល់ហៅខ្យល់មិនសិនបាទហើយនៅខាងក្រោយនេះប្រពន្ធរបស់ខ្ញុំបងប្អូនអរគ្នាបាទគាត់មិនសូវចេះនិយាយទេបាទគាត់មិនសូវចេះនិយាយទេបាទពេលខ្ញុំថាទៅគាត់បានតែរៀងអៀនធ្វើញឹមទេបាទគាត់អង្គុយហូបកាទៀវមួយចានដែរឥឡូវគាត់សើចហើយគាត់ហូបមុនខ្ញុំចិត្តអស់ហើយខាងនេះកូនប្រុសនេះបងប្អូននេះកូនប្រុសកូនប្រុសងើបឈរណាមើលហើយស្រួលមកបងទេបងទៅយកទឹកម៉ាក់ទៀតទឹកហ៎
ก็เชียดได้ของผมเนย châm chuột cái ngôi ruột chít ngắn nhá ông bố nó không đấy bác ông bố này một chàng chào tặc hay với ngắn bê tặc vậy tặc ba phát mặt đom á con ô cái đại rồi mà hụt ngắn nhập bạch như hồng bồn nó cái này bạnนี่องค์อ่อนตักสัตว์องค์อ่อนอันนี้นะตักนี่ก็ไหนอันนี้กาแฟดอกโกยมาดองหมดนี่ไอวิดีโอยังไม่ได้ปันนังองค์อ่อนนักเนี่ยบ้านองค์อ่อนไอบ้านมือวิดีโอนี่คอมพลีทจุยจะsubscribe ใน YouTube บอกจังบ้านเนี่ยมวยพ่อของผมนะบางทีกำลังจัดเปิดวิดีโอมาต่อเปลี่ยนของผมนี่ให้วิดีโอก็มาต่อตีไปเจาะของผมเนี่ยมาส่งเอาคนส่งเรียบเรียง